ហ្នឹងហើយហើយណាទី1យើងរៀនរស់ខ្លួនយើងញ៉ាំខ្លួនយើងជាឧទាហរណ៍ពីអបិដូចជាសត្វអីមិនស្រាប់បានទេសត្វស្រមោចអូខេបងណាហ្នឹងហើយណារៀនរស់ខ្លួនយើងដូចជាស្រមោចមួយទៀតណាកូនត្រូវរៀនរស់ធ្វើខ្លួនយើងឲ្យដូចជាសត្វខ្យងកូនស្អល់សត្វខ្យងណាណាធម្មជាតិជាខ្យៅធម្មជាតិជាខ្យងនេះបើទោះបីជាអត់ទឹករីងហួតក្នុងខែប៉ាំងចឹងអត់ទឹក4ខែមែនទេណានៅតែក្នុងដីនៅតែក្រោមថ្មទេណាអត់ចំណៃអត់ទឹក4ខែគត់ដល់ពេលមានភ្លៀងធ្លាក់មករស់មានសឹកសេរីភាពបកកូនបកចៅពេញខ្សែឡើងវិញយាយយាយដើររើសព្រៀតមែនទេញោមណា4ខែអត់ទឹកអត់ចំណៃសោះនៅតែក្រោមថ្មណាអាចរស់បានណាតស៊ូរស់បានបងយ៉ាងណាមិញនេះយើងគ្រប់គ្នាអ្នកខ្លះបងត្រង់តែមានវិបត្តិគ្រួសារបន្តិចណាខោអាវនឹងវាមិនសូវសមរម្យបន្តិចធ្លាក់ទឹកចិត្តគ្មានកតាបល្អគ្មានបិចល្អគ្មានសភៅល្អគ្មានការយកចិត្តទុកដាក់ពីម្ដាយឪពុកអាណាព្យាបាលធ្លាក់ទឹកចិត្តរែងលែងចូលសាលាណាលែងទៅរៀនណាខ្មាស់គេខ្ញុំគ្មានអាវស្អាតគ្មានខោស្អាតណាគ្មានលុយចាយទិញរបស់អីហូបរបស់អីញ៉ាំគេហូបតែបាយក្តាំងហ្នឹងហើយហីសម័យនេះមានបាយក្តាំងបាយកកព្រឹកព្រឹកឡើងមកដុំហ្នឹងសៅតែសំណាងហើយនឹងការលោកគ្រូនៅពីក្មេងតែខោស្លៀកគ្មានផងស្លៀកតែខោជើងខ្លីញោមស្អីទេអាវគ្មានស្លៀកតែស្លៀក10សិតណាខោជើងខ្លីហ្នឹងហើយលើសិតណាហ្នឹងហើយហើយទៅរៀនបានបាយកកម្ដុំដែរកាលនោះណាបាយកកម្ដុំម្ដុំព្រឹកព្រឹកឡើងណាជីទូទៅបាយកកហ្នឹងលីក្ដួយទៀតពងកកវាតិចណាត្រូវជីកក្ដួយយកមកត្រាំដាំលីជាមួយក្ដួយណាហ្នឹងយើងនៅតែអាចរស់បានណាចុះបងប្អូនសម័យនេះយើងលែងហូបក្ដួយលែងតែជីកក្ដួយលែងអីទៀតហើយបងញាក់ឡើងដឹងតែបាយស្អិនស្រាប់អីតំស្រួលមករៀនម្នាក់500 500ទៀតមកព្រឹកមកព្រឹកហ្នឹងមែនទេណាបាន1000ហ៎អីមែនតើណាឃើញទេណាហើយបើយើងមិនខំប្រឹងប្រែងរៀនសូត្រវាស្រួលពេកណាស់ហើយសម័យនេះណាស្រួលពេកណាស់ហើយខំប្រឹងក្រេបចំណេះវិជ្ជារបស់យើងហ្នឹងខំប្រឹងក្រេបចំណេះវិជ្ជារបស់យើងឲ្យបានច្រើនណាខំប្រឹងក្រេបចំណេះវិជ្ជាបានច្រើនណាគ្មានអ្វីដែលប្រសើរជាងចំណេះដឹងនេះទៀតទេទ្រព្យសម្បត្តិក្រាន់តែជារបស់អមដំណើរតែប៉ុណ្ណោះជំរុញជាវត្ថុមួយផ្នែកសម្រាប់ជំរុញយើងឲ្យឆាប់ដល់គោលដៅណាប៉ុន្តែអ្វីដែលសំខាន់បំផុតមិននៅលើទ្រព្យសម្បត្តិមិននៅលើកត្តាកៅខ្លួនរបស់យើងទេអ្វីដែលសំខាន់នៅក្នុងខ្លួនរបស់យើងហើយអ្វីដែលសំខាន់យើងផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងដែលធ្លាប់ខុសឆ្គងពីមុនមកអាផ្នត់គំនិតមិនសូវចូលចិត្តរៀនចូលចិត្តនិយាយលេងច្រើនណាអាគំនិតមិនសូវចូលចិត្តគិតគូរពីរឿងបញ្ហាគ្រួសារគិតតែពីរឿងសុបាយណាសម័យនេះវាផ្លើតផ្លើនតាមរយៈ Facebook ហ្នឹងផងអូសុបាយណាស់បាទថតឲ្យចិច្ចចិច្ចឲ្យថតថតឲ្យចិច្ចវាខ្វេះលេចខ្វេះកើតហ្នឹងបាទណាហើយតែលោកនេះមិនមានទេប្រើតែអានចិច្ចពេលទេណាហ្នឹងហើយចឹងធ្វើម៉េចយើងលះកាត់ពេលវេលារបស់យើងចេះប្រើប្រាស់ពេលវេលាណាដែលលោកបងតសេណាវិធីសាស្ត្រក្នុងការសិក្សាវាមាននៅក្នុងសភៅលោកគ្រូនិពន្ធនេះហើយណាចាំយកសភៅហ្នឹងខ្ចីពីលោកគ្រូមើលចែកឲ្យហ្នឹងមិនគ្រប់គ្នាទេចឹងចាំខ្ចីពីលោកគ្រូទៅណាលោកគ្រូຕົកនៅក្នុងបណ្ណាល័យសាលាយើង10ក្បាលណាហ្នឹងហើយ10ក្បាលហើយពេលណាកូនកូនចង់មើលចូលទៅខ្ចីគាត់ទៅគាត់ឈ្មោះដាក់ថ្ងៃខែយកចេញយកចូលចូលវិញក៏ត្រូវសរសេរចូលវិញដែរអាហ្នឹងបានអត់បាត់តោះនេះលោកគ្រូថ្ងៃយកចេញក៏ត្រូវសរសេរថ្ងៃយកចូលក៏ត្រូវសរសេរណាឥឡូវស្ដាប់ពីគោលដៅនៃការសិក្សានាំមកជោគជ័យតើវាគន្លឹះសំខាន់មានប្រមាណយ៉ាងដែលនាំមកយើងសិក្សាជោគជ័យចង់ដឹងទេណាចឹងចាំថាតាមគន្លឹះសំខាន់ទាំងអស់ហ្នឹងណាមានអ្វីខ្លះចាំថាតាមណាអើវាឆាប់ចាំវិធីសាស្ត្រនិងគន្លឹះសំខាន់សំខាន់មើលឲ្យព្រមគ្នាវិធីសាស្ត្រនិងគន្លឹះសំខាន់សំខាន់ក្នុងការសិក្សាឲ្យទទួលបានលទ្ធផលរួមមានដូចជាទី1ដំបូងអ្នកត្រូវស្រឡាញ់ការសិក្សាជាមុនសិនទី2បន្ទាប់ពីស្រឡាញ់អ្នកត្រូវកំណត់គោលដៅជាក់លាក់ថាគួរសិក្សាអ្វី
ទី3មានសេចក្តីព្យាយាមអំណត់អត់ធន់ទី4យកចិត្តទុកដាក់លើការសិក្សាទី5ស្ដាប់សួរគិតកត់ត្រា listen a lot read a lot sing a lot ណាwrite a lot បាក់ a lot ហ្នឹងប៉ុន្តែយើង limit time ណាកំណត់ពេលវេលាច្បាស់លាស់ណាមិនមែនប្រឹងរហូតអត់ដេកអត់ពួនទេណាយើងកំណត់ពេលវេលាច្បាស់ដែរណាស្ដាប់សួរកាត់កត់ត្រាទី6រៀនដើម្បីបង្រៀនណាហ្នឹងសំខាន់ណាចំណេះវិជ្ជាបើយើងគ្រាន់តែរៀនណាហើយយើងយកអត់យកតែអនុវត្តអត់អត់រីចម្រើនទេបងលោកគ្រូជាក់ស្ដែងណារៀនដើម្បីបង្រៀនមានន័យថាម៉េចណាពេលដែលយើងរៀននៅសាលាណាចេះចាំហើយមកដល់ផ្ទះវិញមិត្តភ័ក្ដិយើងអត់យល់អីយើងបង្រៀនតមិត្តភ័ក្ដិរបស់យើងឬអ្នកនៅក្រោមយើងណាពន្យល់តទៀតណាហ្នឹងចំណេះវិជ្ជារបស់យើងកាន់តែទូលំទូលាយហើយចងចាំអត់ភ្លេចណារៀនដើម្បីបង្រៀនណាទី7តទៀតរៀនហើយអនុវត្តទី8សិក្សាស្រាវជ្រាវបន្ថែមលើការសិក្សាទី9ជួបជុំផ្លាស់ប្ដូរបទពិសោធន៍ទី10ខ្សែគុកអ្នកស្រឡាញ់ការសិក្សាដូចគ្នាអាហ្នឹងក៏សំខាន់ដែរណាបងណាកាលណាយើងខ្សែគុកទៅរីកចម្រើនខ្សែគុកខុសអន្តរាយយើងអ្នកសិក្សាខ្សែគុកអ្នកស្រឡាញ់ការសិក្សាដូចគ្នាអ្នកជំនួញគឺខ្សែគុកអ្នកជំនួញដូចគ្នាណាមិនយើងអ្នកសិក្សាតែខ្សែគុកអ្នកមិនស្រឡាញ់ការសិក្សាអាសក់មិនសក់ខោមិនខោអាខ្លួនឯងប្រុសទុកសក់ត្រូវចកេះកវល់ពាក់មកខាង6បតោណាម៉ូតូជិះនៅសល់ខ្សែភ្លើងអាមកឃើញកូនយើងជិះម៉ូតូរាល់ថ្ងៃមកចង់ខ្លាចខ្ញុំជិះម៉ូតូដោះខ្ទេចអស់នៅសល់ខ្សែភ្លើងឯងចេះតែមុខណាអាហ្នឹងយើងអត់ខ្សែគុកទេណាយើងខ្សែគុកតែអ្នកស្រឡាញ់ការសិក្សាដូចគ្នាខ្សែគុកតែអ្នកស្រឡាញ់ការសិក្សាដូចគ្នា